សម្រាប់ចៅវាវាំងគង់សំអល់អញ្ជើញពិនិត្យសកម្មភាពការងាររបស់ក្រុមសម្ដេចឪជួយភ្ជួររាស់ប្រជាកសិករនៅខេត្តតាកែវយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃទី27ខែកក្កដាឆ្នាំ2020សម្ដេចចៅវាវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានក្រុមសម្ដេចឪជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេរួមដំណើរដោយឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីសំខាន់របស់ក្រសួងព្រះបរមរាជវាំងបានអញ្ជើញចុះពិនិត្យសកម្មភាពការងាររបស់មន្ត្រីបុគ្គលិកនៃក្រុមសម្ដេចឪដែលកំពុងធ្វើសកម្មភាពអន្តរាគមន៍យ៉ាងសកម្មមមាញឹកក្នុងការជួយភ្ជួររាស់ដីស្រែស្រូវរដូវវស្សាជូនប្រជាកសិករក្រីក្រនៅក្នុងភូមិស្រែគ្រោះឃុំជាងតងស្រុកត្រាំកក់ខេត្តតាកែវគួរបញ្ជាក់ជូនផងដែរថាការភ្ជួររាស់របស់ក្រុមសម្ដេចឪជូនប្រជាកសិករនៅក្នុងមូលដ្ឋានឃុំជាងតងបានប្រព្រឹត្តទៅដោយគោយន្តចំនួន6គ្រឿងដែលជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្រុមសម្ដេចឪបានចាប់ផ្ដើមធ្វើការភ្ជួររាស់ដីស្រែជូនប្រជាកសិករនៅក្នុងមូលដ្ឋាននេះបានដំណើរការពីថ្ងៃទី21ខែកក្កដាឆ្នាំ2020រហូតមកដល់ថ្ងៃទី27ខែកក្កដានេះសម្រាប់ទទួលបានលទ្ធផលចំនួន24ហិកតាក្រុមសម្ដេចឪកំពុងតែបន្តការខិតខំក្នុងការងារអន្តរាគមន៍ភ្ជួររាស់ដីស្រែជូនបងប្អូនប្រជាកសិកររស់នៅក្នុងឃុំជាងតងស្រុកត្រាំកក់ឲ្យបានរួចរាល់ទៅតាមគម្រោងផែនការដែលបានគ្រោងទុកក្រុមសម្ដេចឪនឹងបន្តការខិតខំធ្វើការភ្ជួររាស់លើដីស្រែជូនប្រជាកសិករនៅក្នុងមូលដ្ឋាននេះឲ្យបានរួចរាល់នៅក្នុងពេលដ៏ឆាប់ខាងមុខដើម្បីឈានទៅបន្តភ្ជួររាស់ដីស្រែជូនបងប្អូនប្រជាកសិករនៅក្នុងមូលដ្ឋានឃុំស្រុកខេត្តដទៃទៀតជាក់ស្ដែងសកម្មភាពដ៏ប្រពៃរបស់ក្រុមសម្ដេចឪនៅឃុំជាងតងស្រុកត្រាំកក់ខេត្តតាកែវបានប្រព្រឹត្តទៅបន្ទាប់ពីក្រុមសម្ដេចឪបានជួយភ្ជួររាស់ចប់រួចរាល់ជូនប្រជាកសិករក្រីក្រក្នុងឃុំស្នាយអញ្ចិតស្រុកជុំគិរីខេត្តកំពតនិងឃុំត្រពាំងក្រញូងស្រុកត្រាំកក់ខេត្តតាកែវបានចំនួន411ហិកតារួចមកហើយសប្តាហ៍ថ្ងៃនេះក្រុមសម្ដេចឪបានបន្តសកម្មភាពជួយភ្ជួររាស់ដីស្រែជូនប្រជាកសិករមានចំនួន3មូលដ្ឋានថែមទៀតក្នុងនោះមានការជួយបងប្អូនកសិករនៅឃុំតបមានស្រុកថ្ពងខេត្តកំពង់ស្ពឺបានចំនួន30ហិកតាឃុំក្បាលទឹកស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបានចំនួន28ហិកតានិងនៅឃុំជាងតងស្រុកត្រាំកក់ខេត្តតាកែវបានចំនួន24ហិកតាបន្ថែមទៀតក្រុមសម្ដេចឪបានគោរពទៅតាមគោលការណ៍ណែនាំរបស់សម្ដេចចៅវាវាំងប្រធានក្រុមសម្ដេចឪដែលសម្ដេចចៅវាវាំងតែងតែខិតខំយកអស់ពីកម្លាំងកាយចិត្តដោយមិនខ្លាចនឿយហត់គោរពដង្ហែតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ជានិច្ចចំពោះសុខទុក្ខនិងការលំបាកខ្វះខាតក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រទីទាល់ក្រជាពិសេសនៅក្នុងរដូវបង្កបង្កើនផលជារៀងរាល់ឆ្នាំព្រះអង្គមានព្រះទ័យទុកដាក់ប្រោសព្រះរាជទានដល់ក្រុមសម្ដេចឪជួយភ្ជួររាស់ដីជូនបងប្អូនដែលគ្មានគោក្របីឬឧបករណ៍សម្រាប់បម្រើឲ្យការងារអូសទាញដើម្បីបងប្អូនមានលទ្ធភាពបង្កបង្កើនផលបានទាន់ពេលវេលានិងទទួលបានលទ្ធផលខ្ពស់គួរបញ្ជាក់ជូនផងដែរថាក្នុងដំណើរអញ្ជើញចុះបំពេញការងាររបស់សម្ដេចចៅវាវាំងឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានក្រុមសម្ដេចឪនិងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូង
និងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅឃុំជាងទងស្រុកត្រាំកក់ខេត្តតាកែវសម្ដេចចៅវាំងបានជួបសំណេះសំណាលជាមួយបងប្អូនប្រជារាស្ត្រក្នុងមូលដ្ឋាននេះដែលបានអញ្ជើញមកស្វាគមន៍អបអរសាទរចំពោះសកម្មភាពការងារដ៏ល្អប្រពៃរបស់មន្ត្រីបុគ្គលិកក្រុមសម្ដេចឪព្រមទាំងធ្វើការសាបព្រោះលើដីស្រែរបស់បងប្អូនផងដែរសម្ដេចចៅវាំងបានជម្រាបជូនបងប្អូនអំពីព្រះរាជបណ្ដាំសាកសួរសុខទុក្ខនិងព្រះរាជហឫទ័យនឹករលឹកនិងស្រឡាញ់ដ៏ជ្រាលជ្រៅពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជូនបងប្អូនប្រជារាស្ត្រជាកូនចៅទួតជាទីស្នេហារបស់ព្រះអង្គគ្រប់រូបសម្ដេចចៅវាំងបានជម្រាបជូនបន្តថាព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះការងារបង្កបង្កើនផលរបស់កសិករជាកូនចៅទួតរបស់ព្រះអង្គនៅទូទាំងប្រទេសហេតុនេះហើយព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងត្រាស់បង្គាប់សម្ដេចចៅវាំងដឹកនាំក្រុមសម្ដេចឪធ្វើការភ្ជួររាស់និងបូមទឹកបញ្ចូលស្រែជូនប្រជាកសិករក្រីក្រនៅគ្រប់រដូវកាលដើម្បីបងប្អូនមានលទ្ធភាពបង្កបង្កើនផលទាន់ពេលវេលានិងទទួលបានភោគផលច្រើនក្នុងឱកាសនោះសម្ដេចចៅវាំងបានចែកជូនបងប្អូនប្រជាកសិករនៅព្រះបរមឆាយាល័ក្ខណ៍ព្រះករុណាព្រះមហាក្សត្រព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរដើម្បីបងប្អូនប្រជានុរាស្ត្របានតម្កល់គោរពបូជានៅតាមលំនៅឋានរៀងៗខ្លួនព្រមជាមួយនេះសម្ដេចចៅវាំងបានចែកជូនព្រះរាជអំណោយមានជាសារងនិងថវិកាមួយចំនួនដើម្បីជួយដោះស្រាយជីវភាពបងប្អូនផងដែរប្រជារាស្ត្រជាម្ចាស់ស្រែជាកូនចៅទួតរស់នៅឃុំជាងទងស្រុកត្រាំកក់ខេត្តតាកែវសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទានដ៏ឧត្តមឧត្តមនេះនិងសូមថ្វាយព្រះពរព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រកបនៅព្រះពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតដើម្បីកូនចៅទួតបានជ្រកកោននៅក្រោមម្លប់ព្រះតេជះបារមីដ៏ត្រជាក់ត្រជុំនៃព្រះអង្គជារៀងរហូតតទៅព្រមជាមួយនេះប្រជារាស្ត្រជាកូនចៅទួតសូមឧទ្ទិសថ្វាយមហាព្រះរាជកុសលដ៏ថ្លៃថ្លាក្នុងពេលនេះថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានយាងគង់ប្រថាប់សោយសុខក្នុងព្រះបរមសុគតិភពប្រកបដោយព្រះបរមសុខក្នុងសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានកំបីឃ្លៀងឃ្លាតឡើយ